អតិថិជនបានអញ្ជើញមកដល់ហើយក៏សួរទៅក្រុមការងាររបស់ខ្ញុំថាតើមានហ្វៀមម៉ាកអ្វីដែលល្អជាងគេនៅ American Seal XPEL. Nice. ជំរាបសួរបងប្អូនទាំងអស់គ្នាបាទរថយន្តដែលនៅជិតខ្លួនខ្ញុំនេះគាត់បានផ្លាស់ប្ដូរពីហ្វៀមចាស់របស់គាត់មក XPEL Prime HR Plus បាទដោយសារតែគាត់ថាហ្វៀមរបស់គាត់បាទរៀងពិបាកមើលផ្លូវហើយរៀងក្តៅអញ្ចឹងយើងនឹងបាទដាក់ហ្វៀម Prime HR Plus ហ្មងហើយរថយន្តនេះបាទគឺគាត់បិទជាមួយយើងបានប្រហែលចង់មួយឆ្នាំហើយបងប្អូនពណ៌នៅស្អាតបាទ White Frog រីឯរថយន្ត LX 700បាទនៅចិត្តខ្ញុំនេះគឺបិទហ្វៀមតួទឹមទៅហើយមិញឯងបងប្អូនភ្លឺខ្លាំងឯងបាទនេះគឺជា XPEL Protect Life បាទគឺធានាជូន5ឆ្នាំស្វិតធន់ហើយរបស់សុទ្ធរបស់ XPEL អញ្ចឹងបើយើងនិយាយអំពីបាទ Windows Film បាទការពារកម្ដៅថ្ងៃវិញគឺ Prime HR Plus ដែលខ្ញុំតែងតែនិយាយថា lifetime warranty ថាពិតទៅអា lifetime warranty អាការធានាឥតកំណត់ហ្នឹងណាមិនមែនខ្ញុំអ្នកធានាដោយខ្លួនឯងទេគឺ worldwide ហ្មងនៅក្នុង website បងប្អូនអាចចូលមើលបានបាទគឺធានាទូទាំងសកលលោកអញ្ចឹងបើយើងនិយាយអំពីបាទរថយន្ត Lamborghini នេះវិញបាទគឺមកប៉ូលាកម្រិតស្រាលដែលអាចយកកែអែលចេញធ្វើឲ្យរថយន្តនេះភ្លឺរលោងហើយកម្រិតស្រាលទៀតបាទបាត់ស្នាមស្រាលស្រាលតិចតិចបាទហៅថា polishing and waxing បាទកម្ចាត់ស្លាកស្នាមស្រាលស្រាលហើយ wax protection ដើម្បីឲ្យឡាននេះរលោងហើយកញ្ចក់វិញគឺ coating មកជុំហ្មងមកឥឡូវខ្ញុំបាញ់ទឹកឲ្យមើលហ្មងកញ្ចក់នេះ coating ប៉ូលាកម្ចាត់ក្អែលហើយ coating ទៀតអញ្ចឹងខ្ញុំនឹងបាញ់ទឹកឲ្យមើលហ្មងបងប្អូនអរគ្នាចង់ដឹងថាទឹកហ្នឹងរត់ប៉ុណ្ណាលទ្ធផលចេញមកមិននេះឃើញទេបងប្អូនអញ្ចឹងបើសិនជាបងប្អូនបើកបរនៅពេលដែលភ្លៀងខ្លាំងវាកាន់តែជួយបានល្អបងប្អូនអត់ចាំបាច់បើកផ្លិតទឹក auto ទេបាទគឺវានឹងរត់ទឹកនឹងចេញហ្មងដោយសារតែការបក់ផ្លិតទឹក auto ពេលខ្លះរំខានហើយពេលខ្លះក៏សឹករិចរិលជាមួយនឹងផ្លិតទឹកនិងកញ្ចក់ដែរអញ្ចឹងនេះគឺជាអត្ថប្រយោជន៍នៃការ coating កញ្ចក់អរគុណ។